នៅថ្ងៃនេះថៃបានប្រព្រឹត្តទង្វើអមនុស្សធម៌ឬអើងជាតិសាសន៍មកលើជនជាតិខ្មែរដែលមានសញ្ជាតិបារាំងធ្វើដំណើរតាមយន្តហោះទៅកាន់ប្រទេសថៃបើតាមគេហទំព័រ Facebook ឈ្មោះ GV បានរៀបរាប់ពីទង្វើរបស់ថៃមកលើរូបគាត់ដោយរូបគាត់បានធ្វើដំណើរជាមួយនឹងកូនស្រីពីប្រលានយន្តហោះអន្តរជាតិភ្នំពេញទៅកាន់ប្រលានយន្តហោះសុវណ្ណភូមិថៃហើយមានគម្រោងជូនដំណើរកូនស្រីអាយុ12ឆ្នាំពីប្រលានយន្តហោះសុវណ្ណភូមិប្រទេសថៃឆ្ពោះទៅកាន់ប្រទេសបារាំងក៏ប៉ុន្តែនៅពេលដែលទៅដល់ប្រលានយន្តហោះសុវណ្ណភូមិថៃបែរទៅជាសមត្ថកិច្ចថៃបានឃាត់ខ្លួនដោយចោទប្រកាន់ថានាងនិងកូនស្រីមកពីប្រទេសកម្ពុជាហើយគេក៏បានឃាត់ខ្លួននាងយកទៅដាក់នៅមណ្ឌលអន្តោប្រវេសន៍ក្នុងរយៈពេល24ម៉ោងហើយមិនអនុញ្ញាតឲ្យកូនស្រីរបស់នាងបន្តដំណើរទៅកាន់ប្រទេសបារាំងនោះទេរហូតមកដល់ពេលនេះជីវីបានវិលត្រឡប់ត្រូវបានអាជ្ញាធរថៃបញ្ជូនមកប្រទេសកម្ពុជាវិញហើយដោយសុវត្ថិភាពនិងមានការទទួលស្វាគមន៍ពីខាងអាជ្ញាធរកម្ពុជាផងដែររឿងនេះត្រូវបាន page Facebook ឈ្មោះ GV បានសរសេរបង្ហោះថាពេលដែលជួបហេតុការណ៍បែបនេះធ្វើឲ្យនាងចងចាំនៅក្នុងជីវិតហើយបដិញ្ញាថានឹងមិនជន់ដីថៃទៀតនោះទេហើយនឹងមិនចាយលុយនៅក្នុងប្រទេសនេះសូម្បីតែមួយសេនពីព្រោះរឿងនេះបានធ្វើឲ្យនាងចងចាំនិងកាន់តែយល់ច្បាស់អំពីសន្តានរបស់សមត្ថកិច្ចថៃដែលមានការរើសអើងចំពោះប្រជាជនកម្ពុជាសេដ្ឋកិច្ចថៃនៅតាមព្រំដែនជាប់កម្ពុជានិងក្រុមហ៊ុនថៃធំៗដែលឈរជើងរកស៊ីនៅកម្ពុជាកំពុងតែដួលរលំបន្ទាប់ពីប្រជាជនកម្ពុជាធ្វើពហិការមិនប្រើប្រាស់ទំនិញថៃប្រិមត្តទស្សនិកជននៅក្នុងរយៈពេល1ឆ្នាំកន្លងមកនេះដែលយោធាថៃបានឈ្លានពានទឹកដីកម្ពុជាសេដ្ឋកិច្ចថៃខ្លួនឯងផ្ទាល់ក៏បានរងផលប៉ះពាល់យ៉ាងដំណំផងដែរយើងទៅមើលតាក់ទងទៅនឹងបញ្ហានេះថាតើមានក្រុមហ៊ុនថៃអ្វីខ្លះដែលកំពុងតែដួលរលំនៅក្នុងទីផ្សារកម្ពុជានោះគិតត្រឹមថ្ងៃទី24ខែកក្កដាឆ្នាំ2026ម្សិលមិញនេះគឺជាគម្រប់ខួប1ឆ្នាំគត់ដែលសៀមបានឈ្លានពានទឹកដីកម្ពុជានិងប្រើប្រាស់យោធារួមទាំងសព្វាវុធវាយប្រហារយ៉ាងកម្រោលចូលជ្រៅក្នុងទឹកដីកម្ពុជាធ្វើឲ្យភូមិឋានប្រជាជនប្រាសាទបុរាណរួមទាំងហេដ្ឋារចនាសម្ព័ន្ធរបស់កម្ពុជាជាច្រើនត្រូវបានបំផ្លិចបំផ្លាញរហូតមកដល់ពេលនេះមានប្រជាពលរដ្ឋកម្ពុជាច្រើនម៉ឺននាក់នៅតែបន្តរស់នៅក្នុងជំរំភាសឹកមិនទាន់អាចវិលត្រឡប់ទៅកាន់ភូមិឋានរបស់គាត់ដែលសៀមបានពាត់លុះបន្លានិងដាក់ទូកុងតឺន័រនៅឡើយនោះទេចំណែកផលវិបាកនៃសង្គ្រាមនេះក៏បានធ្វើឲ្យប៉ះពាល់ខ្លាំងទៅដល់សេដ្ឋកិច្ចប្រជាជននៅតាមព្រំដែននៃប្រទេសទាំងពីរបើយើងមើលទៅខាងប្រទេសថៃដែលយើងហៅថាសៀមវិញក៏រងផលប៉ះពាល់មិនស្ទើរនោះដែរដោយសារតែទង្វើឈ្លានពានរបស់ថៃមកលើកម្ពុជាជាពិសេសក្រោយពេលដែលថៃបានបិទព្រំដែនជាឯកតោភាគីធ្វើឲ្យប៉ះពាល់ទៅដល់អាជីវកម្មរបស់ប្រជាជននៅតាមព្រំដែនផលប៉ះពាល់ពាណិជ្ជកម្មនៅតាមព្រំដែនមានតម្លៃរាប់ពាន់លានដុល្លារខណៈដែលប្រទេសវៀតណាមនិងប្រទេសចិនកំពុងតែចូលមកគ្រប់គ្រងទីផ្សារទំនិញនៅក្នុងប្រទេសកម្ពុជាជំនួសទំនិញរបស់ថៃការបិទច្រកព្រំដែនគោកទាំងអស់រវាងប្រទេសទាំងពីរគឺកម្ពុជានិងថៃបានបណ្ដាលឲ្យទូរលេខពាណិជ្ជកម្មតាមព្រំដែនដែលធ្លាប់តែបង្កើនប្រាក់ចំណូលជូនប្រជាជាតិទាំងពីរត្រូវធ្លាក់មកនៅត្រឹម0បណ្ដាអាជីវករនិងអ្នកនាំចេញត្រូវប្រឈមមុខនឹងវិបត្តិកង្វះប្រាក់ចំណូលនិងត្រូវរ៉ាប់រងបន្ទុកបំណុលក្នុងពេលដែលចំណាយទីផ្សារនៃទំនិញថៃនៅក្នុងប្រទេសកម្ពុជាកំពុងត្រូវជំនួសដោយទំនិញមកពីប្រទេសចិនប្រទេសវៀតណាមប្រទេសម៉ាឡេស៊ីឬប្រទេសសិង្ហបុរីនៅក្នុងឆ្នាំ2024មុនពេលកើតមានចំនួនគ្រាន់តែខេត្តស្រះកែវដែលនៅជាប់នឹងខេត្តបន្ទាយមានជ័យទំហំពាណិជ្ជកម្មតាមព្រំដែនជាមធ្យមគឺមានប្រមាណជា$330លានអាមេរិកក្នុងមួយខែក្រោយពីមានការបិទច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតនិងច្រកព្រំដែននានាដូចជាច្រកម៉ាឡៃក៏ដូចជាបឹងត្រកួនទំនិញសំខាន់ដែលថៃនាំចូលមកកម្ពុជាមុនពេលបិទព្រំដែននោះមានដូចជារថយន្តនិងទំនិញប្រើប្រាស់ប្រចាំថ្ងៃសម្រាប់ស្ថិតិពាណិជ្ជកម្មតាមព្រំដែនថៃកម្ពុជានៅក្នុងឆ្នាំ2026បានថយចុះមកនៅ0បាតដោយសារតែមានការបិទព្រំដែនគោកមិនអាចនាំចេញទំនិញពីថៃចូលកម្ពុជាបានទិន្នន័យពីអគ្គនាយកដ្ឋានគយនឹងរដ្ឋកោកម្ពុជាបានបញ្ជាក់ថាប្រទេសចិនក្តោបក្តាប់ភាគរយនៃការនាំចូលទំនិញមកកាន់ប្រទេសកម្ពុជាខ្ពស់ជាងគេគឺពី40ទៅ48%នៃទំនិញនាំចូលសរុបបន្ទាប់មកគឺវៀតណាមផ្ដោតលើការនាំចេញផលិតផលកសិកម្មអាហារកែច្នៃសម្ភារៈសំណង់និងវត្ថុតាំងសម្លៀកបំពាក់ជាដើមឯទំនិញថៃដែលធ្លាប់នាំចូលកម្ពុជាមុនសង្គ្រាមមានដូចជាទំនិញប្រើប្រាស់ប្រចាំថ្ងៃគ្រឿងភេសជ្ជៈប្រេងឥន្ធនៈនិងយានយន្ត
បច្ចុប្បន្នទំនិញថៃកំពុងរងការរារាំងមិនឲ្យនាំចូលដែលធ្វើឲ្យមានការព្យាករណ៍ថាភាគរយទីផ្សារនឹងធ្លាក់ទៅលើកណ្ដាប់ដៃវៀតណាមនិងចិនឬម៉ាឡេស៊ីទោះបីជាកន្លងទៅប្រជាជនកម្ពុជានិយមប្រើប្រាស់ទំនិញថៃជាងទំនិញចិននិងវៀតណាមក៏ដោយអាជីវកម្មនៅតាមព្រំដែនឈានទៅដួលរលំតំណាងក្រុមហ៊ុននាំចេញទំនិញប្រើប្រាស់បានលើកឡើងនៅក្នុងអង្គប្រជុំថាកន្លងមកក្រុមអាជីវករត្រូវផ្លាស់ប្តូរផ្លូវដឹកជញ្ជូននាំចេញទៅតាមច្រកព្រំដែនឆុងមេឃរបស់ប្រទេសឡាវវិញដើម្បីឆ្លងចូលទៅច្រកស្ទឹងត្រែងរបស់ប្រទេសកម្ពុជាដែលធ្វើឲ្យមានការចំណាយបន្ថែមលើការដឹកជញ្ជូនពី100,000ទៅ150,000 បាតក្នុងការដឹកជញ្ជូននីមួយៗហើយការលក់ក៏បានធ្លាក់ចុះនៅសល់ត្រឹមតែ20ទៅ30% ប៉ុណ្ណោះដោយសារតែលក់មិនដាច់ប្រជាជនខ្មែរពហិការមិនប្រើប្រាស់ទំនិញថៃស្ថានភាពបានវិវត្តកាន់តែធ្ងន់ធ្ងរឡើងនៅពាក់កណ្ដាលខែមិថុនាឆ្នាំ2026កន្លងទៅនេះនៅពេលដែលកម្ពុជាបានហាមឃាត់ការនាំចូលទំនិញតាមផ្លូវគោកពីប្រទេសថៃរួមទាំងច្រកដែលឆ្លងកាត់តាមប្រទេសឡាវផងដែរវិធានការនេះបានធ្វើឲ្យអាជីវករថៃទទួលបានប្រាក់ចំណេញស្មើនឹង0និងបង្កជាបញ្ហាមិនអាចបង់ប្រាក់ដើមនិងការប្រាក់ដល់ធនាគារបានតំណាងអាជីវករបានរអ៊ូរទាំថាការស្វែងរកទីផ្សារថ្មីជារឿងមួយដែលលំបាកខ្លាំងណាស់ដោយសារតែមិនមែនជាតំបន់ដែលធ្លាប់ស្គាល់ហើយមានអាជីវករចាស់ៗខ្លះក៏កំពុងតែគ្រប់គ្រងទីផ្សារនៅក្នុងប្រទេសរួចទៅហើយឧស្សាហកម្មទេសចរនៅក្នុងខេត្តជាប់ព្រំដែនបានគាំងតំណាងសភាឧស្សាហកម្មទេសចរខេត្តស្រះកែវបានផ្ដល់ព័ត៌មានថាអាជីវកម្មសន្តាគារនិងទេសចរនៅក្នុងតំបន់បានខកខានប្រាក់ចំណូលពេញមួយឆ្នាំកន្លងមកនេះខេត្តស្រះកែវដែលធ្លាប់ជាតំបន់សេដ្ឋកិច្ចសំខាន់នៅភាគខាងកើតដែលពឹងផ្អែកលើកម្លាំងទិញពីមនុស្សខាងក្រៅបច្ចុប្បន្នគ្មានអ្នកធ្វើដំណើរចូលមកនោះទេប៉ុន្តែអាជីវករនៅតែត្រូវរ៉ាប់រងដើមទុននិងចំណាយដដែលជាពិសេសគឺការបង់ធនាគារសេដ្ឋកិច្ចនៅក្នុងខេត្តបានឈានចូលដល់ភាពជាប់គាំងបើទោះបីជាក្នុងរយៈពេល20ឆ្នាំកន្លងមកតំបន់នេះទទួលបានផលប្រយោជន៍ច្រើនពីពាណិជ្ជកម្មជាមួយកម្ពុជារួមទាំងការពឹងផ្អែកលើពលករក្នុងវិស័យកសិកម្មផងដែរចំណុចមួយទៀតដែលថៃកំពុងតែជួបប្រទះក្រោយពីមានសង្គ្រាមជាមួយកម្ពុជាគឺវិបត្តិកង្វះពលករប្រសិនបើបណ្ដោះការកង្វះពលករនេះប្រសិនបើថៃបណ្ដោយទុក1ទៅ2ឆ្នាំទៀតក្រុមអាជីវកម្មប្រឈមនឹងការដកខ្លួនចេញនៅក្នុងផ្នែកពលករអ្នកជំនាញបានផ្ដល់ព័ត៌មានថានៅក្នុងឆ្នាំ2024មានពលករកម្ពុជាជាង1លាននាក់ដែលទៅធ្វើការនៅក្នុងប្រទេសថៃរហូតមកដល់ពេលនេះពលករខ្មែរទាំងនោះភាគច្រើនបានវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញដែលធ្វើឲ្យថៃជួបវិបត្តិធំបច្ចុប្បន្នបញ្ហាបានរីករាលដាលពីការបិទច្រកពាណិជ្ជកម្មទៅជាការរារាំងខាងពាណិជ្ជកម្មនិងការស្អប់ខ្ពើមពូជសាសន៍ភាគីរដ្ឋនិងភាគីនយោបាយត្រូវពិចារណាទៅលើវិធានការជួយជ្រោមជ្រែងភាគីអាជីវកម្មតាមព្រំដែនឲ្យបានគ្រប់ជ្រុងជ្រោយទាំងការផ្អាកបង់បំណុលការលើកលែងពន្ធនិងវិធានការស្ដារសេដ្ឋកិច្ចឡើងវិញប្រសិនបើគ្មាននយោបាយគ្រប់គ្រងក្នុងអំឡុងពេល1ទៅ2ឆ្នាំខាងមុខនេះទេអាជីវកម្មនៅក្នុងតំបន់នឹងខិតទៅរកការបញ្ឈប់រកស៊ីនិងការដកខ្លួនចេញដែលនឹងនាំទៅរកភាពស្ងប់ស្ងាត់នៃសេដ្ឋកិច្ចនៅតាមព្រំដែនរយៈពេលវែងពេលនេះយើងងាកមកមើលវិញម្ដងនៅបណ្ដាធុរកិច្ចនានានៅក្នុងប្រទេសថៃដែលប្រកបអាជីវកម្មនៅកម្ពុជាអាចនឹងដកខ្លួនចេញម៉ាកធំត្រៀមរកទីផ្សារថ្មីមកដល់ពេលនេះចំនួនព្រំដែនកម្ពុជាថៃដែលបង្កឡើងដោយមហិច្ឆតាឈ្លានពានរបស់យោធាសៀមបាននៅតែបន្តអូសបន្លាយពេលជាង1ឆ្នាំមកហើយដែលធ្វើឲ្យការរកស៊ីនិងអាជីវកម្មនានារបស់ក្រុមហ៊ុនថៃនៅក្នុងប្រទេសកម្ពុជាឈានទៅដល់ដំណាក់កាលរលំរលាយបរាជ័យឬរំលាយផែនការវិនិយោគចោលសម្រាប់ក្រុមហ៊ុនធំមានម៉ាកយីហោល្បីៗកំពុងស្វែងរកទីផ្សារថ្មីដើម្បីធានាការលូតលាស់របស់ខ្លួនក្រៅពីបរាជ័យនៅកម្ពុជាព្រោះស្ថានភាពអាជីវកម្មដែលកន្លងមកធ្លាប់រឹងមាំខ្លាំងកំពុងប្រឈមនឹងវិបត្តិយ៉ាងធ្ងន់ធ្ងរដោយសារតែចលនាពហិការរបស់ប្រជាជនកម្ពុជាចំពោះផលិតផលរបស់ថៃក្នុងរយៈពេល1ឆ្នាំកន្លងមកនេះអាជីវកម្មចម្បងរបស់សៀមដែលមានទីផ្សារនៅកម្ពុជាបានជួបវិបត្តិយ៉ាងធ្ងន់ធ្ងរហើយនឹងបន្តអូសបន្លាយដោយមិនទាន់មានសញ្ញាវិជ្ជមាននៃភាពធូរស្បើយនោះទេដែលកន្លងទៅថៃប៉ាន់ស្មានថាក្នុងរយៈពេល6ខែស្ថានភាពនឹងធូរស្រាលមកវិញដោយគេអះអាងថាស្គាល់ចិត្តប្រជាជនខ្មែរថាការធ្វើពហិការទំនិញថៃនេះនឹងមិនបានយូរទេប៉ុន្តែរហូតមកដល់ពេលនេះមានរយៈពេលជាង1ឆ្នាំហើយការធ្វើពហិការរបស់ប្រជាជនខ្មែរចំពោះទំនិញថៃនៅតែមានប្រសិទ្ធភាពនៅឡើយក្រុមហ៊ុនមីម៉ាសម្រាប់ចិត្តដាក់មេប្រូចមុនគេពីអាជីវកម្មក្នុងស្រុកខ្មែរហើយងាកទៅសម្លឹងមើលទីផ្សារនៅប្រទេសវៀតណាមកូរ៉េខាងត្បូងចិនឥណ្ឌានិងមិចស៊ិចក្រុមហ៊ុនគ្រឿងសម្អាង Mistin កាត់បន្ថយនៅសកម្មភាពផ្នែកទីផ្សារទាំងអស់ហើយក៏មិនប្រឹងកសាងម៉ាកថ្មីដែរផលិតផលជាច្រើនប្រភេទបានបញ្ឈប់ការបន្ថែមស្តុកហើយប្រឹងបញ្ចេញស្តុកចាស់
ដោយសង្ឃឹមថាស្ថានភាពនឹងធូរស្រាលនាពេលអនាគតចំណែកក្រុមហ៊ុនប្រេង OR ដែលជាក្រុមហ៊ុនប្រេង PTT កំពុងរាប់ថយក្រោយនៅជំហានចាក់ចេញដោយប្រាក់ចំណូលត្រីមាសទី1ធ្លាក់ចុះ 72% បណ្ដាធនាគារថៃបានជ្រើសរើសវិធីទប់ទល់អាជីវកម្មនៅកម្ពុជាដោយផ្ដោតលើការរក្សាជំហរមិនបិទសាខារក្សាអតិថិជនចាស់ស្ថានភាពអស្ថិរភាពនៃទំនាក់ទំនងរវាងប្រទេសទាំងពីរនៅតែបន្តកើតមានកំពុងបង្កផលប៉ះពាល់ដល់វិស័យអាជីវកម្មថៃទាំងអស់ដែលមានទំនាក់ទំនងនៅកម្ពុជាធុរកិច្ចមួយចំនួនធំដែលមានគម្រោងវិនិយោគរួចហើយនោះបានបង្អន់ដំណើរហើយក៏មានខ្លះទៀតកំពុងត្រៀមចូលខ្លួនក្នុងដំណាក់កាលដកការវិនិយោគទាំងស្រុងគណៈពេលដែលការប្រមាលមើលស្ថានភាពមិនប្រកបប្រជាមិនទាន់មានសញ្ញានៃការបញ្ចប់ចំនួននិងងាកមកត្រូវរើគ្នាវិញនោះទេក្រុមហ៊ុនដែលត្រៀមបើករោងចក្រត្រូវពន្យាពេលបើកឯក្រុមហ៊ុនដែលមានប្រតិបត្តិការស្រាប់ចាំបាច់ត្រូវបដូរម៉ាកមកកម្ពុជាវិញប្រភពព័ត៌មានពីខាងឧស្សាហកម្មភេសជ្ជៈខាងថៃបានបង្ហាញថាចំនួនព្រំដែននេះបានបង្កផលប៉ះពាល់ខ្លាំងដល់អាជីវកម្មថៃដើមឡើយក្រុមហ៊ុនថៃបាវដែលជាម្ចាស់របស់ស្រាបៀរឆាងបានដាក់គ្រោងការរួចហើយចូលទៅវិនិយោគសាងសង់រោងចក្រផលិតស្រាបៀរនៅកម្ពុជាដោយមានថវិកាវិនិយោគប្រមាណជា$100 លានដែលបានគ្រោងបើកនៅចុងឆ្នាំ2025ប៉ុន្តែពេលនេះគឺត្រូវពន្យាពេលដោយគ្មានការកំណត់ក្រុមហ៊ុនភេសជ្ជៈខារ៉ាបាវដែលនាំចូលមកកម្ពុជានៅភេសជ្ជៈបើកម្លាំងនិងស្រាបៀរបានរាយការណ៍នៅក្នុងឆមាសទី1នៃឆ្នាំ2026នេះការលក់នៅទីផ្សារក្រៅប្រទេសពិសេសគឺកម្ពុជាមានការធ្លាក់ចុះប្រមាណ 40% គិតជាទឹកលុយប្រមាណ$518 លានកាលពីឆ្នាំ2024ក្រុមហ៊ុនខារ៉ាបាវបានចំណេញយ៉ាងខ្លាំងពីទីផ្សារកម្ពុជាឡាវមីយ៉ាន់ម៉ានិងវៀតណាមហើយមានគម្រោងបង្កើតរោងចក្រនៅកម្ពុជាសម្រាប់ចែកចាយក្នុងតំបន់ផ្សេងៗផងដែរប៉ុន្តែពេលនេះត្រូវបានពន្យាពេលហើយក្រុមហ៊ុនចាំបាច់ត្រូវតែកែប្រែផ្លាស់ប្ដូរយុទ្ធសាស្ត្រថ្មីកែប្រែម៉ាកយីហោមកជាផលិតផលកម្ពុជាវិញអាជីវកម្មដែលបានបិទទ្វារដកខ្លួនចេញពីកម្ពុជាមួយទៀតគឺក្រុមហ៊ុនរោងកុន Major Cineplex បានបញ្ឈប់ប្រតិបត្តិការរបស់ខ្លួនក្រោយប្រតិបត្តិការជាប្រវត្តិសាស្ត្រ12ឆ្នាំនៃរោងកុនទំនើបនៅកម្ពុជាគិតមកដល់ចុងឆ្នាំ2025 Major Cineplex មានរោងកុននៅកម្ពុជា6សាខាមាន33រោងបញ្ចាំងមកដល់ពេលនេះគឺក្រុមហ៊ុនថាមពល OR ដែលមានស្ថានីយ៍ប្រេង PTT ជាប្រតិបត្តិការបានប្រកាសពីការលក់ប្រេងធ្លាក់ចុះមកនៅត្រឹមតែ46 លានលីត្រក្នុងរយៈពេល3ខែឆ្នាំ2026នេះដោយមុនពេលមានបញ្ហាចំពោះទូរលេខប្រេង PTT លក់មកឲ្យកម្ពុជានោះគឺមានប្រមាណជា150 លានលីត្រឯណោះក្នុងមួយត្រីមាសនៅពេលនេះក្រុមហ៊ុន OR កំពុងវិតម្លៃលើ3ដំណាក់កាលគឺទី1ការវិតម្លៃសភាពការក្រុមហ៊ុនទី2ការបន្ថយចំណាយនិងកែសម្រួលប្រតិបត្តិការនិងវិនិយោគនិងទី3គឺដកខ្លួនចេញតែម្ដងក្រុមហ៊ុនធ្លាប់បានចាត់ទុកកម្ពុជាប្រៀបដូចជាផ្ទះទី2តែពេលនេះគឺអ្វីៗផ្លាស់ប្ដូរអស់ហើយងាកមកមើលវិស័យវេយ្យានភ័ណ្ឌនិងសម្លៀកបំពាក់វិញកាលពីប្រមាណថ្ងៃមុននេះរោងចក្រថៃដ៏ធំមួយទៀតឈ្មោះ Hi-Tech មានមូលដ្ឋាននៅតំបន់សេដ្ឋកិច្ចពិសេសប៉ោយប៉ែតបានប្រកាសបិទទ្វារចាប់ពីខែសីហាតទៅគឺដោយសារតែការបិទច្រកព្រំដែនដែលធ្វើឲ្យប៉ះពាល់ដល់ការនាំចូលនិងការនាំចេញទំនិញរួមទាំងវត្ថុធាតុដើមសម្រាប់ដំណើរការក្រុមហ៊ុននេះមានបុគ្គលិកកម្មកររាប់ពាន់នាក់ធ្វើការផលិតផលថៃជួបបញ្ហាដោយការពហិការជាតិនិយមនិងយុទ្ធនាការតាមបណ្ដាញសង្គមប្រឆាំងនឹងទំនិញសៀមលើសពីខ្សែចង្វាក់ផលិតកម្មនិងឧស្សាហកម្មការលក់ទំនិញនានាគ្រឿងឧបភោគបរិភោគក៏រងឥទ្ធិពលយ៉ាងដំណំផងដែរបណ្ដាអ្នកមានឥទ្ធិពលលើបណ្ដាញសង្គមបានបង្កើតយុទ្ធនាការពហិការប្រឆាំងទំនិញសៀមដោយប្រសិនបើមានហាងណារបស់ជនជាតិកម្ពុជាណាមួយលក់ទំនិញសៀមគេនឹងចូលទៅថតហើយបញ្ឆេះកំហឹងនិងបង្កើនការស្អប់ខ្ពើមដែលបច្ចុប្បន្នបានរាលដាលដល់កុមារតូចៗកម្រិតមត្តេយ្យសិក្សាផងដែរផលប៉ះពាល់ដែលកើតឡើងចំពោះម៉ាកយីហោផលិតផលសៀមដែលល្បីៗនិងម៉ាកសៀមពិតប្រាកដកាន់តែរងផលប៉ះពាល់ខ្លាំងចំណែកម៉ាកដែលអាចនៅរស់បានគឺម៉ាកដែលទើបចូលទីផ្សារហើយប្រែកាឡាខ្លួននៅក្នុងទីផ្សារដើម្បីដង្ហើមរស់ក្នុងត្រីមាសទី1ឆ្នាំ2026ទំហំពាណិជ្ជកម្មកម្ពុជានិងថៃសម្រេចបានទឹកប្រាក់ប្រមាណជា$696 លានអាមេរិកដែលមានការធ្លាក់ចុះជិត 40% បើធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2025ដោយសារបញ្ហាបិទព្រំដែនក្នុងនោះកម្ពុជានាំចេញទៅថៃមានតម្លៃ$296 លានហើយនាំចូលទំនិញពីថៃមកកម្ពុជាវិញមានតម្លៃ$854 លាននេះបើតាមរបាយការណ៍របស់អគ្គនាយកដ្ឋានគយនឹងរដ្ឋកោកម្ពុជា